អាញាធោស្រុកត្រាំងមើលអាចឃើញទីតាំងល្បាញស៊ីសងជលមွန်តាមទូរទស្សន៍កំពុងរៀបដោះដាល់ពេញបន្ទុកល្បាញស៊ីសងជលមွန်អនឡាញតាមទូរទស្សន៍ជាច្រើនកន្លែងបាននឹងកំពុងពង្រេកវិសាលភាពរបស់ខ្លួនមានស្ទើរតែគ្រប់តារាងបាល់និងតោបកាខវេក្នុងស្រុកត្រាំងខេត្តតាកៅជាពិសេសនៅឃុំស្ម៉ោងមានរហូតដល់ទៅ3កន្លែងបើកលេងយ៉ាងរលូនដោយគ្មានរំខានដល់សមាជិកឃុំស្រុកឬអាញាធោពពាន់ឡើយ ប្រពភពីអ្នកលែងលបែងបានលួចកសិបប្រាប់ឲ្យដឹងថាក្នុងមួយថ្ងៃមួយថ្ងៃមានអ្នកចាញ់ប្រាក់អោររាប់លៀនរៀលហើយមានអ្នកខ្លះចាញ់ច្រើនរហូតដល់ប្រពន្ធតាមមុខឆ្លុះដល់គណៃលែងហើយឈានទៅដល់ការបាយបាក់លែងលះនៅសាឡាខុំក៏មានដោយសារលបែងស៊ីសងតាមអនឡាញរិចដដ៏ដាលដូចបែបនេះពលរដ្ឋលើកឡើងថាលបែងស៊ីសងគ្រប់ប្រភេទ ជាដាំចំនៃអង្គើចៅរកម្មលួចឆក់ប្លន់និងហឹង្សាក្នុងគ្រួសារហេតុអ្វីសមត្ថកិច្ចនិងអាជ្ញាធរមិនបង្ក្រាបតើគោលនយោបាយភូមិឃុំមានសវត្ថិភាពនៅឯណាគួររំលឹកផងដែរថាកាលពីកន្លងទៅលោកឧត្តមសេនីយ៍តោឈៀងផានារ៉ាស្នងការខេត្តតាកាវធ្លាប់បានផ្ដាំផ្ញើនិងក្រើនរំលឹកដល់លោកអធិការក៏ដោយជាមន្ត្រីនគរបាលទាំងអស់ចំណុះអធិការដ្ឋាននគរបាលស្រុក ត្រូវពង្រឹងនៅវិន័យរបស់កងកម្លាំងជ្រងទំសាមគ្គីភាពផ្ទៃក្នុងនិងអង្គភាពខាងក្រៅពង្រឹងទំនាក់តំណងនិងការទទួលព័ត៌មានពីគ្រប់មជ្ឈដ្ឋានលោកស្នងការបានសង្កត់ធ្ងន់តាមបែបជំនាញត្រូវបង្កើនការយកចិត្តទុកដាក់បន្ថែមចំពោះការស្រាវជ្រាវបង្ក្រាបបលល្មើសលួចឆោ ប័ណ្ណលំមើគ្រឿងញៀនលបាញ់ស៊ីសងខុសច្បាប់គ្រប់ប្រភេទមុខសញ្ញាគ្រឿងញៀនទំនើងនិងត្រូវបន្តចោបផ្សាប់ផ្សាយអំពីច្បាប់ចរាចរណ៍ផ្លូវគោកនិងផលប៉ះពាល់ការប្រព្រឹត្តគ្រឿងញៀនទៅតាមមូលដ្ឋានតាមសាលារៀនតាមវេទិកាសាធារណៈដល់ប្រជាពលរដ្ឋសរសានុសិស្សដើម្បីបង្កើនការយល់ដឹងនិងកាត់បន្ថយប័ណ្ណលំមើនៀនីាក្នុងសហគមន៍និងត្រូវចូលរួមឲ្យបានសកម្មក្នុងគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព សូមជំរាបថាសម្តេចក្រឡាហោមសកអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចេញសេចក្តីណែនាំឲ្យមន្ត្រីកងកម្លាំងមានសមត្ថកិច្ចទាំងអស់បង្រ្កាបលបាញ់ស៊ីសងខុសច្បាប់ដែលបង្កផលប៉ះពាល់ដល់សន្តិភាពសាធារណៈប៉ះពាល់សិលធម៌សង្គមនិងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋជាពិសេសការអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពរបស់រាជរដ្ឋាភិបាលទាំង7ចំណុចឲ្យមានប្រសិទ្ធភាពខ្ពស់ សម្ដេចក្រឡាハោមសកខេងក៏បានសង្កត់ធ្ងន់ដែរថាចំពោះល្បែងស៊ីសងខុសច្បាប់ដែលបានលបលុយបើកនិងបានបើកចំហនៅតាមបណ្ដាមូលដ្ឋានមួយចំនួនកន្លងមកនោះដូចជាល្បែងត្រកក្រោមស្លាកល្បែងស្របច្បាប់ឆ្នោតលោតូបភ្នាល់បាល់ភ្នាល់អនឡាញល្បែងអ៊ីនធឺណិត24ម៉ោងឆ្នោតកន្តុយលេខល្បែងជលមន់ល្បែងភ្នាល់ទឹកផ្្លៀងល្បែងបាញ់ត្រីនិងល្បែងនានាដែលត្រកក្រោមល្បែងខ្មេងនិងទាំងអាជីវកម្មខុសច្បាប់គឺត្រូវបានប្រកាសបិទទាំងស្រុង តន្តឹមនឹងការដាក់ប័ណ្ណបញ្ជាយ៉ាងតឹងរ៉ឹងពីសំណាក់ថ្នាក់ដឹកនាំខាងលើជួនថ្នាក់ក្រៅមុកអនុវត្តមហាជនលើកឡើងថាទីតាំងលបែងជុលមន់អនឡាញតាមទូទទួលបាននឹងកំពុងរិចដាស់ដាល់យ៉ាងពេញបន្ទុកនៅតាមទីតាំងតារាងបាល់នៅតូកកវេក្នុងស្រុកត្រាំងខេត្តតាកាវបើកដំណើរការយ៉ាងរលូនគ្មានញញើតសម្បទាកិច្ចនិងអញ្ញាធមូលដ្ឋានបែបនេះ រដ្ឋសង្គមថាឯកឧត្តមអ៊ូភីអភិបាលខេត្តតាកៅនិងលោកឧត្តមស្នេយតោឈៀងផានារ៉ាស្នងការខេត្តតាកៅមេត្តាដាក់កំឡុងចំណៀងចុះពិនិត្យនិងបង្រ្កាបទីតាំងលបាយភ្នល់តាមអនឡាញជំនួសលោកអភិបាលនិងអធិការស្រុកត្រាំងផងអង្គភិបាលសាដល់បធម្មនយើងស្វាគមន៍រស់ការបកស្រាយបំភ្លឺពីសម័យភិក្ខីពែប៉ុនទាំងអស់ដើម្បីឲ្យមហាជនអស់មុនតល់សង្ស័យ